ឆ្វេងបាទឆ្វេងជ្រុងត្រាក់ពីពុំឲ្យវាយដៃវារឹងជាងគេទៅទៅលាក់ខាលឲ្យមុតដើម្បីវាមុតអត់ជាមួយដៃមកអេមគឺអត្រាហ្នឹងគឺវាយស្អាតមែនតើណាគាត់កន្លែងណាដែលវាយមិនសមមុតអញ្ចឹងក៏ដាក់2ដងឲ្យឬក៏ទៅលាក់ខាលឲ្យជ្រៅ